នេះគឺជាទូរស័ព្ទដៃកម្រិតថវិកាចំនួនថ្មីចេញពីក្រុមហ៊ុន Samsung វាគឺជា Samsung Galaxy A12 ជាមួយនឹង A02s អញ្ចឹងវាគឺជា smartphone កម្រិតថវិកាដែលមានរូបរាងស្អាតគួរសមកម្លាំងថ្មធំនិងស្ថិតក្នុងកញ្ចប់តម្លៃរៀងធូរថ្លៃ សូមអនុញ្ញាតគោរពជម្រាបសួរប្រិយមិត្តទូទាំងអស់គ្នាពិសេសបងប្អូនដែលតែងតែតាមដានគាំទ្រនៅព័ត៌មានបច្ចេកវិទ្យាជួបជាមួយនឹងខ្ញុំបាទវិលីវ៉ាន់សាជាថ្មីនៅក្នុងវីដេអូថ្មីវីដេអូយើងថ្ងៃនេះគឺនិយាយអំពី smartphone កម្រិតថវិកាពីម៉ូដែលរបស់ក្រុមហ៊ុន Samsung ដែលទើបប្រកាសចេញជាផ្លូវការនៅពេលថ្មីៗមុននេះហើយមុននឹងចូលដល់ការនិយាយអំពី spec ក៏ដូចជាលក្ខណៈសម្បត្តិរបស់ពួកវាសូមបងប្អូនអ្នកមើលថ្មីមេត្តាជួយចុច subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយម្នាក់មួយផងដើម្បីតាមដានវីដេអូថ្មីៗកាលពីវេលាថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2020ក្រុមហ៊ុន Samsung បានប្រកាសចេញនូវ smartphone កម្រិតថវិកាមានដូចជា Samsung Galaxy A12 និង Galaxy A02s ចំណែកឯ A02s ខ្ញុំនឹងជម្រាបជូននៅខាងចុងវីដេឤសាំសុងកាឡាក់ស៊ី A12 នេះគឺជាស្មាតហ្វូនស្ថិតក្នុងត្រកូល A បាទវាមានលក្ខណៈសម្បត្តិហ្នឹងគឺវាបន្ទាន់ចំនួនចេញពីកាឡាក់ស៊ី A11 បាទហើយចំពោះទូរស័ព្ទដៃនេះដែរគឺយើងឃើញថារូបរាងរបស់វាស្អាតគួរសមជាមួយនឹងអេក្រង់ប្រភេទដំណក់ទឹកនិងកាមេរ៉ាខាងក្រោយចំនួន4គ្រាប់ស្រដៀងជាមួយនឹងកាមេរ៉ាកាឡាក់ស៊ី A31 ដែលប្រកាសចេញប្រហែលជាមួយខែមុនដែរចំពោះលក្ខណៈសម្បត្តិខាងក្រៅកាឡាក់ស៊ី A12 នឹងគឺមានទូខ្លួនខាងក្នុងជាប្រភេទផ្លាស្ទិកក្រៀតៗ អញ្ចឹងវាមានកាត់ពណ៌កំណត់ខាងក្រៅបន្តិចជាមួយនឹង logo អក្សរ Samsung បាទវាមានផ្លាស់មួយគ្រាប់ក៏ដូចជាមានមុខងារ scan ម្រាមដៃហ្នឹងគឺនៅពីចំហៀងសម្រាប់ទូរស័ព្ទដៃនេះក៏ដូចជាមានមុខងារ scan មុខផងដែរ ចំពោះអាក្រោះការពារទឹកគឺវាអត់មានពេញលេញទេនៅលើកាឡាក់ស៊ី A12 នេះអញ្ចឹងយើងមិនអាចធ្វើការដាក់ទឹកដូចជា smartphone Samsung ដទៃទៀតនោះទេ អេក្រង់របស់វាជាប្រភេទដំណក់ទឹកហើយជាប្រភេദ IPS LCD អញ្ចឹងគឺវាជាប្រភេទអេក្រង់ដែលមានលក្ខណៈសម្បត្តិហ្នឹងគឺវាមិនល្អខ្លាំងនោះទេគឺល្មមសម្រាប់ការប្រើប្រាស់ទំហំអេក្រង់គឺ 6.5 inch ជាមួយនឹង resolution HD+ ហើយសម្រាប់ទំហំអេក្រង់ប៉ុណ្ណេះគឺវាមិនចោតជាបញ្ហានោះទេសម្រាប់ការប្រើប្រាស់ ព្រោះវាបង្ហាញរូបភាពបានច្បាស់ល្អគួរសមព្រោះវាជាអេក្រង់ចេញពីក្រុមហ៊ុន Samsung អញ្ចឹងយើងអាចធ្វើការទស្សនាវីដេអូក៏ដូចជាធ្វើការលេងហ្គេមហ្នឹងបានអក្រង់បើចំពោះការបង្ហាញរូបភាព resolution ប៉ុន្តែយើងឃើញមានទៅលើ smartphone ច្រើនមែនទែនក្នុងឆ្នាំ2020និងអាចបន្តដល់ 2021 ខាងមុខចំពោះ smartphone តម្លៃជាង $100 សម្រាប់ប្រព័ន្ធប្រតិបត្តិការវិញគឺវារត់នៅលើ Android 10 chipset ជាប្រភេទ MediaTek ហើយចំពោះ CPU នឹងជាប្រភេទ Octa-core ល្បឿន 2.3 GHz និងមាន RAM ទំហំ 3.6 GB ជាមួយជម្រើសអង្គផ្ទុកទិន្នន័យចាប់ពី 64 GB ដល់ 128 GB និងមាន ROM សម្រាប់បន្ថែម Memory ដល់ 1 TB ថែមទៀតផងកាមេរ៉ាខាងក្រោយមាន 4 គ្រាប់ 48 MP ជា Lens Wide 5 MP ជា Ultra Wide ហើយ 2 គ្រាប់ទៀតមាន ទំហំ 2 MP ទាំង 2 មួយ ជា Macro មួយ ជា Depth Sensor អាចថត វីដេអូ ចេញ ពី កាមេរ៉ា ក្រោយ បាន 1080 និង 30 Frame ហើយកាមេរ៉ាមុខជាប្រភេទដំណក់ទឹក ឬ Infinity V ដែលវាមាន កាមេរ៉ាបង្កប់មួយ មាន ទំហំ 8 MP ថត វីដេអូ បាន Full HD 30 Frame ដូច គ្នា បាទ សម្រាប់ កាមេរ៉ា របស់ វា នឹង គឺជា ប្រភេទ កាមេរ៉ា ដែល អាច ធ្វើការ Selfie មុខ បាន ស្អាត គួរ សម វា អាច ហើយវាមានជម្រើសចំនួន 4 ពណ៌ គឺ ខ្មៅ សខៀវ ជាមួយនឹង ក្រហម អញ្ចឹងតម្លៃរបស់វានឹង គឺ លបាក់ $210 នៅទីផ្សារ ស្រុក ក្រៅ សម្រាប់ កម្ពុជា របស់ យើង គឺ មិនទាន់ ដឹង នោះទេ ទូរស័ព្ទដៃ បន្ទាប់ គឺជា Samsung Galaxy A02s អញ្ចឹងវាមានលក្ខណៈសម្បត្តិរាងទាបជាង A12 មិនបន្តិច បាទ ហើយកាមេរ៉ារបស់វា ក៏មានត្រឹមតែ 3 គ្រាប់ដែរ បាទ វាមាន ទូខ្លួនជាប្រភេទ plastic ដូច គ្នា ជាមួយនឹង ការកាត់ ខ្នង ខាងក្រោយ ជាប្រភេទ ក្រឡា ពេជ្រ អញ្ចឹងគឺវាទំនងជាង Galaxy A12 មិញ បាទវាមានអេក្រង់ទំហំ 6.5 inch ជាប្រភេទ IPS LCD ជាមួយ resolution ហ្នឹងគឺ HD+ 720x1520 នឹងឯង បាទសម្រាប់ ប្រព័ន្ធប្រតិបត្តិការវារត់នៅលើ Android 10 chipset ជាប្រភេទ Qualcomm Snapdragon 450 ទំហំ 11 nanometer និង CPU Octa-core ល្បឿន 1.8 GHz GPU ប្រភេទ Adreno 506 មាន RAM ទំហំ 3 GB ជាមួយជម្រើសអង្គផ្ទុកទិន្នន័យនេះគឺ 32 GB
អញ្ចឹងវាមាន RAM ក៏ដូចជាមានទំហំអង្គផ្ទុកទៅណីគឺតូចជាង Galaxy A12 បន្តិចបាទសម្រាប់ RAM ប៉ុណ្ណេះគឺយើងអាចធ្វើការលេងហ្គេមបានដែរសម្រាប់ហ្គេម Graphic ធំធំនៅពេលបច្ចុប្បន្នវាមិនចាញ់ជាមួយ Realme មិនចាញ់ជាមួយ Oppo មិនចាញ់ជាមួយ Vivo ដែលមាន RAM 3GB ជាមួយនឹងជម្រើសអង្គផ្ទុកទៅណីនិងកម្លាំងម៉ាស៊ីនពិបាកល្បាយគ្នានោះទេអញ្ចឹងយើងអាចធ្វើការលេងបានដូចគ្នាបាទមិនចោតជាបញ្ហានោះទេសម្រាប់ទូរស័ព្ទដែរនេះហើយចំពោះកម្លាំងថ្មរបស់ពួកវាវិញទូរស័ព្ទដៃទាំងពីរនេះគឺមានថ្មទំហំ 5000 មីលីអំពែរម៉ោងដូចគ្នាជាមួយនឹងការសាកថ្មល្បឿនលឿននឹងគឺ 15 វ៉ាត់ដូចគ្នាអញ្ចឹងរន្ធសាកថ្មក៏ជាប្រភេទ Type C ដូចគ្នាដែរអញ្ចឹងយើងអាចធ្វើការសាកថ្មបានលឿនក៏ដូចជាថ្មរបស់វានឹងគឺកាន់បានយូរបាទដល់ទៅ 5000 មីលីអំពែរម៉ោងរបស់ Samsung អញ្ចឹងវាសឹងថាកាន់ជាង Vivo អីទៅទៀតថ្មរបស់ Samsung គឺគេបំពាក់ជាមួយថ្មល្អល្អបាទអញ្ចឹងថ្មរបស់គេនឹងទោះបីជាទំហំទូចក៏វារៀងកាន់ភ្លើងដែរបាទទោះបីជាវាមិនកាន់ដល់6000មីលីអំពែរដែលគេបំពាក់លើ smartphone កម្រិតថវិកាផ្សេងទេប៉ុន្តែវាអាចឲ្យយើងលេងបានមួយថ្ងៃដែរអញ្ចឹងតម្លៃរបស់ Galaxy A02s គឺល្បាក់ $179 ដុល្លារនៅលើទីផ្សារស្រុកក្រៅចំពោះប្រទេសរបស់យើងនឹងគឺអាចមកដល់កំឡុងខែ1ឆ្នាំ2021ខាងមុខយើងរង់ចាំមើលទាំងអស់គ្នាអញ្ចឹងវីដេអូរបស់ខ្ញុំក៏បញ្ចប់ត្រឹមនឹងដែរបាយបាយ